ហើយមានស្ត្រីណាមួយឮថា ឪធំចេញហើយឪធំចេញហើយ តបឥឡូវគេយកទៅវាស់កម្ពស់ ប៉ណ្ណេះគ្មានរួចខ្លួនទេដឹងក៏គ្មានរួចខ្លួនទេ គាត់អនុញ្ញាតបានទេបើមិនតន់យកទៅវាស់កម្ពស់ត្រូវតែយកទៅវាស់កម្ពស់ ហ្នឹងហើយតគ្នាសម្ដេចពុកឪធំនិយាយមិនតបានប្រហែលថ្ងៃទេណាឥឡូវម្ចាស់ហាងទូរស័ព្ទដែលជាវីរៈកងទ័ពហ្នឹងគឺវាស់កម្ពស់រួចគឺយកទៅមណ្ឌលកែប្រែអប់រំតែម្ដងឥឡូវនេះគឺនៅយុគឋានពន្ធនាគារមណ្ឌលអប់រំទី2ហ្នឹងហើយនៅនៅកន្លែងហ្នឹងហើយតាមការបង្ហោះរបស់ខាងក្រសួងគឺអត់តបានឃើញបញ្ជាក់ថាដាក់ឃុំប្រហែលខែប្រហែលឆ្នាំគឺអត់ដឹងទេណាប៉ុន្តែគឺឥឡូវនេះគឺនៅក្នុងមណ្ឌលកែប្រែទី2ហ្នឹងហើយហើយមានអីជូនពរដល់គាត់អត់ comment នៅក្រោមអ្នកមួយមកជូនពរឲ្យនៅប្រហែលឆ្នាំ2ឆ្នាំ4ឆ្នាំ5ឆ្នាំឬក៏10ឆ្នាំ comment នៅក្រោមអ្នកមួយមកហើយខ្ញុំថាអេត្រឹម2 3 4 5ឆ្នាំបានហើយប៉ុណ្ណឹងបានហើយហើយប្រហែលជាដឹងខ្លួនទេណោះប្រហែលជានៅតែ3 4ខែក៏ដឹងខ្លួនដែរគាត់តែគេយកទៅវកកពួនហ្នឹងដឹងខ្លួនបាត់ហើយមិនបាច់ចាំដល់នៅក្នុងហ្នឹងទេ។